nhẹ mà lên đúng không? Mưa sẽ chạy thiết đấy. Biết thật lập bài nó mau phải lại lên. Nà, biết lập bài nó cứ mau phải lại lên đó. Chẳng khi chết tay rương, khi non nghiệp vào đất rương, là bà mình biên sắc bài thì nghiệp. Phùa miền lá, bà miền kẹt trong bà bà khóc lá, bà dưng dây tăm bà bà khóa nó gặp miền ấy bà con. À, miền tư vừa mình được thả, nhận lên nó gồm lên bà tăm bà khóa sốt đấy, cứ bà chênh bà tô tư giấm ấy. Ở sáng, ở ác ai, miền tư cũng sót, miền tư khăn, miền tư tập này, miền tư giúp, miền tư sai tăng ác máu. Mình mà tới, mà rôn mà mang mà liền, kỳ liền. Thế nghĩa, như thì vót nuôi nuôi mà liên kỳ liên ao đây là sao nóng ta mang từ nào mà. Mang từ nào mà. Là khu vực kế đó khi bán mà liền mà. Thế lúc là cha nóng đó khi mang mà liền mà. Mình mang mong phi lý bông. Mình mang mong phi lý để khu sna nóng bông. Mình chẳng. Mình mang từ đằng mò. Chẳng giấc dương giấc lý nè, để không phân rực tì nơi tàn, tiết chẳng ngọt nè. Giờ mà chỗ bấm nó, nâng lúc mà chỗ bấm nâng lúc ở xa, nâng khơi nè chẳng bán bấm, lực đai sơ tử đạn lực đó sẽ bơm rung, nó sẽ thăn ai sẽ bơm cho ta không mang nguyệt đá bây đá. Tìm thất ai tôi là bài ngọt đó. Là bài đầy giúp đầy liền. Sự thà dương bàn bòn đi. Thảm không đăng ấy, ai giờ thư nhận đông là số bòn. Mình lúc thư bòn chân khiến phải nhà thế. À nâng đời tư sợi phong trinh, giờ sợi tập ba chân lực đầy sợi tập máy. Phong trinh ấy, sợi tập bàn sợi đấy. Ôn. Chân lưới nâng dân một thư bón thì gây thần linh là bài ngó sơ ta bán bón đế. Ất bán bón đế. Thưa kia xong đây anh tham ấy, tha là bài nhưng mà Ất bán bón đế. Cái hai tiên là bài nhô. Tiên là bài mà Ất bán bón đế. Chân thư ai chi được thiết sư tự kết. Rất bọc phô rốt, rất bọc phần cung mê lệ cho được xoan biết là bài. Tham á, tham bạc á. Chúng ta là bài lê thì chẳng người ta hỏi ta vọt mùi hoặc bài liền. Thả mà liền nhá. Chúng ta vọt đọc đọc liền nữa. Chúng ta vọt buôn phoan, vọt buôn phoan liền nữa. Vọt lưới buôn phoan liền nữa thì lên sao đó. Thế vọt tốt buôn phoan liền cho mình chân là co không sao. Tôi là cốt nè. Chúa xong cổ đã xuân lịch tức. Vân quán ba hiên. Nên nâng về khơi sang thắp là bạc. Nâng dân khóa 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 nâng dân khóa. Ở đây thì sao có tiền. Mai dương ở băng mưa là bay mưa to là bay ạch ngay. Nó bay ạch ngay mà. Và tha là khao đinh tôi khư mừng nó ngói nơi to là khư rồi. Cho bay ạch ngay mà. Ôi bà mươi nà nà ta khót chi nà khót yết. À thma sạc cái chi ấy đấy. Bà nói mươi là bà anh vọt cái chi ấy. Đã bà vi ta ôm ngôi mươi khô mũi. Sẽ cái tia lại tinh lúc. Ta vọt hỏi ta ra đây cũng không vọt. Lấy vọt. Nên là người hồ như những cái. Mới bị cỏ chẳng. Này cỏ nó mà anh dưỡng phí cả. Trong này phát bắt cho ông phí. Từ tâm bắt ở răng mùi mùi. Chẳng. Nó mưa lọc bay. Là mày giúp lọc từ bếch bắt phô lọc căm một ngày. Thế thế. Bà nơi ở đây căm với ông bài xí à. Ngày nâng sai nâng. Thư ca ai cũng ta nơi ở lưng hồi ai. Nhi mưu. Nó ăn những trang như thế, thì ấy cũng chẳng hiên của mình cái này. Bởi con sao phải làm với người là bay, chẳng thì hiên của mình cho.
បើអ្នករកទីវិញទាំងម៉ៃទុនយើងអស់ខូចសេដ្ឋកិច្ចណាដល់ថាដល់ការដែលត្រូវការឡើងមកអត់ទេអញ្ចឹងយើងត្រូវបាត់បង់ពលកម្មបាត់បង់កម្រៃដែលកើតឡើងពីជីវភាពការងារមួយកម្រិតទៅស្ដាល់ដល់ដៃយើងមកហើយបើសិនជាតាមវត្តអារាមវិញបើធ្វើបន់វិញអត់ល្ងើយមិនស្រួលប្រសងនៅក្នុងវត្តហ្នឹងក៏អត់ល្ងើយដែរយកសូត្រឌីងក្ដុំក្ដុំក្ដុំពេញទៅវត្តអើសួរថាម៉េចហ្នឹងលំនាំកែប្រព័ន្ធនឹងខ្វះទេឬក៏នៅតែរស្ការទំនៀមទម្លាប់ខូចហ្នឹងតាមវត្តតាមរាមហ្នឹងយើងនៅរស្ការទំនៀមទម្លាប់ខូចហ្នឹងហើយយើងគិតទាំងអស់គ្នាណាមកចាទីតវិទីតវិសោកកសនៈកុំមើលលបែងលបាំងទៀតម្ដងវត្តនឹងសំដែងធွာឲ្យគេលោកនឹងសំដែងធွာឲ្យគេលោកអាចារ្យលោកយាយលោកតាតាំងទៅថាអញ្ចឹងហើយហេតុអីបានដល់ព្រះទឹកបិណ្ឌយកលបែងមកលេងនេះយើងគិតទីណាណាខូចទាំងធွာខូចទាំងវិន័យទៅទៀតហើយដល់ទៅយើងហាមគេថាទម្លាប់វត្តនឹងអញ្ចឹងណែរបស់លោកវត្តហ្នឹងចឹងទម្លាប់ខ្ញុំអញ្ចឹងតែមានបន់ទៅលេងលំបាយអញ្ចឹងយើងចឹងទីមើលបាត់បង់សិលធម៌ដ៏ល្អចរិយាធម៌ល្អគេហៅសម្ដាប់ស្នូលល្អរបស់ព្រះពុទ្ធសាសនាអញ្ចឹងយើងគួរតែនាំគ្នាចែកប្រព័ន្ធនឹងចោលល្អហ្នឹងលេងមានលបែងទីទៅក្នុងវត្តហ្នឹងកុំឲ្យមានណាយើងទៅមានប្រយោជន៍ស្អីណាចកេតាវានឹងតាមផបលាបាយណាចកេតាវាទេអស់សង្ឃេបតិចអស់សង្គមនៅផលលោកចង់យាយជីនឹងទាំងអស់នៅកន្លែងណាបានបាត់ខោឲ្យដូចពុតមូលនឹងយកលខោដាក់ទៅបីយកមើលបងរូងស្នេហ៍ទាំងអស់ហើយសួរទៅលោកចង់យ៉ាងម៉េចទៅសុំទៅយើងយ៉ាងម៉េចទៅសុំហើយនិយាយពីរឿងយើងធ្វើបន់ចាំបានបងនៅចុះមូលលោកចង់មួយលបែងដេកមិនលក់ចំណុចចំណោចឹងហ្នឹងតោះថាវិការទាំងអស់ដែលមធ្យោបឹងឆ្លងកលាហ្នឹងគិតតែម៉េចដូចទៅយកនាំគ្នាយកអំបិលទៅចាក់ទឹកសម្បត្តិអត់បានចាអីចាក់ចោលហ្មងនេះតាមផបលាបៈហ្នឹងធ្វើឲ្យខូចសុខភាពធ្វើឲ្យខូចសេដ្ឋកិច្ចធ្វើឲ្យស្លេកចុះនៅសាសនាពុទ្ធសាសនាស្លេកចុះហ្នឹងនឹងបងដែលស្ដាប់ផ្ទាល់ទេសនាហ្នឹងព្រះអង្គវេទពិចារណាព្រះអង្គខ្លាប់យករហូតអីចឹងទៅធ្វើចារិកាវត្តអីតាមវត្តស្មោះព្រះអង្គគិតដល់ហ្នឹងផងគិតទៅបានប្រតិភពយុទ្ធដល់ទៅលោកយើងនៅតែទម្លាប់នៅខែតំទម្លាប់អញ្ចឹងទៅមិនសុំអត់ទៅវិញទេវាមានអីអស់ចាស់គ្នាសบายតែទេដូចជានៅខាងអរិយទោះមានពេលណាមកមើលលបែងអីមកយកទៅធ្វើបែកឲ្យថ្ងៃចឹងទៅបើចឹងគឺមាននៅទីមរស់ទៅមានណាមរាយទៅថាយកមកទៅបើថាមានលបែងដឹកតូនដឹកចៅដឹកអាជាគូទៅស្ដែងក្នុងណាដែកនោះគាត់និយាយផងហ្នឹងអត់មាននៅទីអីកើតទេបាត់បង់ពលកម្មបាត់បង់សេដ្ឋកិច្ចជាតិជាទឿនខ្លួនវិញប្រលំបាក់លបែកអាសាទៅថ្ងៃឲ្យស៊ីស្ងិននេះគាត់ដល់ពេលញែកនឹងដើម្បីប្រគេនឹងជូនដល់ប្រគុណម្ចាស់អស់លោកសាធុជនពុទ្ធបរិស័ទសម្បាននេះវិន័យរបស់ព្រះអង្គចាំមិនន័យថាវិន័យរបស់ព្រះអង្គគឺមាន7សំខាន់កាយកម្ម3វិច័យកម្ម4នេះកាយកម្ម3វិច័យកម្ម4ហើយយើងគិតមើលមានតែ7មេត្រាទេប៉ុន្តែគ្មានធ្វើចោលទេអត់ផងកម្មនោះហើយបើមេត្រា7ហ្នឹងមិនផងកម្មទេរដ្ឋធម្មនឹងបកើតឲ្យបានប្រមាណ5000មេត្រាទេវាទុកមិនស្អាតហើយស្ដាប់ព្រមគន់អវក្រាស់នឹងឯងតើប្រពន្ធតាឆាន់ក៏ទៅវិមុតពីព្រោះមិនអញ្ចឹងថានេះព្រោះភ្លើងដាក់ភ្លើងមកចេញពីដុំភ្លើង
ដុំព្រឹងទៅនៅក្នុងចិត្តយើងម្នាក់ម្នាក់នេះតំមហាចំណងបើសិនជាយើងអត់បានមានទូលមានចិត្តប្រកបកត់ចិត្តសន្តិនៃទេមិនដឹងធ្វើម៉េចនឹងបានស្គប់បានសម្រាប់នៅតោទេវតាណាមជួយខ្លួនវាមានណាមជួយខ្លួនឯងក្រៅគឺខ្លួនឯងជួយខ្លួនឯងទេចាំបាននៅថាទេសនានេះនេះពន្យល់អំពីវិន័យនៅគ្រប់ក្រុមផ្ទះបន្តទី1បាណាតិបាតាវេរមណីគំសំឡាប់បានទីទាសនាទានាវេរមណីគំលួចចោះទី3ជាមេសុមិឆាចារាវេរមណីគំបុតខនចាំទី4មុសាវាទីវេរមណីគំនិយាយកុហកទី5ទេសនាវិទ្យាវេរមណីគំនិយាយយោញងសំផតឡាបវេរមណីគំនិយាយជាអបជាចាក់ដោតតរុសវិស្វវិរមនេះគំនិយាយជាអក្រក់សំផបលាបវិរមនេះគំនិយាយតែប្រយោជន៍នេះ7នឹងយកបើសិនជាយើងម្នាក់ម្នាក់តាមផ្ទះមួយមួយទាំងម៉ែទាំងឪទាំងដីទាំងខ្លួននឹងកូននឹងចៃយើងកាន់វិន័យ7នឹងដូចគ្នាគ្រប់ខ្នងនៃផ្ទះក្នុងភូមិមួយមួយទៅបើផ្ទះមួយកាន់វិន័យ7ទៅផ្ទះនឹងបានសក្សមជាទាំងអស់គ្នាហើយបើសិនជាក្រុមមួយមាន10ក្រុមកាន់វិន័យ7ទៅក្រុម10ក្រុមបានសក្សមជាគ្រប់គ្នាហើយចិត្តរបស់ខ្លងទាំងអស់វាច្រើនទៅបានទៅជាភូមិមួយហើយភូមិច្រើនបានទៅជាឃុំមួយហើយឃុំច្រើនបានទៅជាស្រុកមួយស្រុកច្រើនបានទៅជាខេត្តមួយខេត្តមួយបានច្រើនទៅជាប្រទេសមួយកាន់វិន័យ7បានសក្សមអស់គ្នាហើយដល់ប្រទេសច្រើនទៅបានទៅជាសកលលោកមួយសកលលោកមួយបានសកសំវិសាគ្នានៅសាវិន័យ7ហ្នឹងឯងនិងពុទ្ធសាសនាជាសង្គមមនុស្សចឹងណាមិនមែនដូចគេពោលថាពុទ្ធសាសនាធ្វើឲ្យមនុស្សក្រធ្វើឲ្យមនុស្សអន់ថយអត់ទេណាមែនមកពីនៅគ្នាមិនបានគិតដល់ហ្នឹងអញ្ចឹងសូមបញ្ចប់នៅព្រះធម៌ហើយសូមស្គាល់តនគុណតដល់ប្រការណាអស់លោកសាធារណជនពុទ្ធបរិស័ទទាំងអស់ដែលបានជឿស្ដាប់នៅព្រះធម៌ទេសនាទាំងបានមកនោះសូមព័ន្ធព្រោះសូមព័ន្ធយកព័ត៌មាន7នឹងផ្សាយប្រាប់ដល់ពុទ្ធបរិស័ទនៅតាមផ្ទះតាមតំបន់តាមកន្លែងផងកុំឲ្យស្ដាប់ទៅចប់ណានឹងសូមនាំយកព័ត៌មាននឹងទៅប្រាប់ផងទៅប្រាប់នៅស្រុកលោកគ្រូបង្រៀនយកទៅប្រាប់សាស្ត្រដល់ដុកទ័រយកទៅប្រាប់កូនសាស្ត្រដុកទ័រណាហើយនៅកាយវិការយកព័ត៌មានទៅប្រាប់បរិស័ទណាគឺប្រាប់តនេះយើងមកទៅចេះប្រកាសទេចេះប្រកាសតាមវិជ្ជានឹងទៅទៅផ្សាយប្រាប់នៅវិន័យ7ហ្នឹងចាវាបានទឹកបានទូអញ្ចឹងយើងកាន់បានទៅបានសឹកអញ្ចឹងចេះជួយផ្សាយផ្សាយគ្នាទៅនឹងហើយព័ត៌មានល្អដំណឹងល្អណាព័ត៌មានល្អដំណឹងល្អនឹងសឹងយកទៅផ្សាយដែលភ្លេចអស់ហើយមកទៅមិញផលថាដល់បាត់អស់ហើយបានចាំទេតែនិយាយមកជួយទៅចាំពួកកម្មបត្តិទៅហើយក្នុងកម្មបត្តិហ្នឹងកាយកម្ម3វិច័យកម្ម4ហ្នឹងមនោកម្ម3យើងនិយាយទៅ7មិញកាយកម្ម3វិច័យកម្ម4ទៅយើងបាន7ហ្នឹងយកទៅពោទៅទៅតាមអង្គីពីយើងគឺទស្សនាប្រកចៃចៅទៅហើយបើយើងចិត្តដំណងនេះជួយធ្វើអញ្ចឹងទៅខ្មែរយើងមានសិលធម៌បាត់ហើយទៅមុខរួចហើយមានណាហើយធ្វើមិនឲ្យផងកថាម្នាក់មួយហ្នឹងឲ្យអង្គុយស្ទេចឹងមកប៉ុណ្ណឹងនឹងឆែនណាទៅមកហ្នឹងឆែនដល់មនុស្សដែលទៅរៀនអស់ជំនឿផងយើងដែលនេះគឺលើចង់ប្រើបានមកជួបគ្នាចាស់ចរិយាស្មព្រីអរឲ្យតូចតូចហ្នឹងនិយាយមកអីអញ្ចឹងតែនិយាយឯងនិយាយទៅលេងស្ទះទៅប្រាប់ឲ្យចៅហ្នឹងឯងនិយាយម្នាក់ប្រាប់ចៅបាន20នាក់ទៅយើងយើងមានចៃមានស្ទះចឹងឡប់ទៅវិញទៅលើស្ទះបដោប្រាប់ប្រមូលចៃមកណាប្រាប់ទៅចៃហ្នឹងនេះគេដូចបានព័ន្ធមានល្អល្អមកប្រាប់ចៃហ្នឹងចៃ
អើវើកៅឃើញពេញលំកចប់យកទៅកៅណាមកជានិយាយឲ្យលំស៊ីឲ្យចាំស្ដាប់ព័ត៌មានល្អល្អខ្ញុំទៅតើពីលុយគេនោះអើចេះញៀតយកស្អីទៅសងគុណគេខ្លះផងនឹងតែស្យាប់ចៅចៅចឹងហើយបើសិនជាព្រះអង្គអង្គខំក៏ថាលោកតាលោកតាលោកសង្ឃយើងគួរតែនាំនេះចឹងទៅជួបបរិស័ទគួរតែនិយាយពីសិលអីចឹងទៅកុំនិយាយពីរឿងទីលីយឺនោះកុំគួតអានតែរឿងសូត្រមន្តបកកែសូត្រទឹកបកកែធ្វើកថាបកកែនឹងត្រូវទៅដល់សួរជាទៅចៅឲ្យចៅចៅឯងបានកើតជំនួសក្រណាស់ចៅកើតកើតជំនួសក្រណាស់ហើយចៅឯងចង់ថាជំនួសទេចង់តាចង់ឲ្យស៊ីលៀនបានទេចង់ចង់សក់ទេចង់ចង់បានសន្តិសុខទេជាទីចង់បើចឹងតាមានធម៌មានព័ត៌មានល្អល្អយកមកឲ្យចៅមែនត្រាំចឹងទៅព្រៀនវាអញ្ចឹងទៅយើងចេះតែនាំទៅនឹងគោលព្រៀនណានៃសាសនារបស់ទេវអង្គដូចជាគ្រូសាសនាគឺបើវិធីសាសនឹងប្រើណាគួរនៅក្នុងសាសនានឹងមើលសត្វកកងទៅចិត្តកងទៅរៃរៃនឹងមិនធម្មតាទេនឹងសត្វជាគ្រូសាសនាអំអំគ្រូសាសនាទីទីទួសាឃោសនាតាមរយៈរូបភាពអូទិញហើយមានឃោសនាតាមទឹកប្រាក់ទៀតនិងលោកកៈយើងយល់ទៅទៀងទៀងបរិស័ទអស់យើងមិនទៅប្រទល់ទៀតទេនឹងវាធម្មតាណាអ្នកខ្សែសាសនាតែងរកបរិស័ទចាំមិនថានេះជាលក្ខណៈមួយដែលយើងត្រូវតែបើថាយើងកាន់ពុទ្ធសាសនាយើងគួរតែស្មិចចឹងអត់ល្ពលមាត់ល្ពលកទៅគេនិយាយមាត់កយើងមាត់ទៅកនិយាយទៅសង្ឃុំល្អណាស់យកទៅទៀនចានប្រគេនក៏យកខាមកវាចប់អត់មានទេសនាអីទេអានឹងសាសនាអត់ទៅវាបាត់បង់ហើយព្រះអង្គបាត់បង់ព្រួយព្រោះនោះបរិស័ទមិនយល់ជ្រាបអំពីទិសដីកពុទ្ធគឺអត់ជ្រាបហើយបើសិនជាបរិស័ទមិនជ្រាបទេតើគេជាសាសនាយ៉ាងម៉េចបើគេមិនដែលរៀនកពីផងនោះនៅយើងអត់និយាយអត់ស្ដីទៅរកបរិស័ទទេសួរថាតើសាសនានឹងយ៉ាងម៉េចគេអត់ដឹងផងគេមិនដឹងថាពុទ្ធសាសនាល្អមិនផងអញ្ចឹងយើងគិតនេះពីព្រះបានត្រាស់ដែលលើកបានត្រាស់នោះមិនបាននៅសាសនាបស់ថ្ងៃបងដូចស្អីដូចស្អាវផតទេស្ថាបាព្រះនោះមិនចេះស្ៀនទេទៅជួបបរិស័ទយ៉ាងហើយណាមគុណគាថាបុត្របាទដែរបើអញ្ចឹងទៅពុទ្ធសាសនាគឺថាព្រះអង្គស្វាយដំបូងដែរទៅមានបញ្ញាគី5អង្គស្វាយទៅទៀតទៅមានពិខ60អង្គគេយល់សាមយរដ្ឋព័ន្ធរំដឹងរដ្ឋកោរហូតដល់សាសនាតាំងនៅផ្សេងផ្សេងដោយសារតែយើងព័ត៌មានយើងនាំទៅទួលយកតតមានបង្រៀនតតនេះហ្នឹងអញ្ចឹងគឺថាយើងត្រូវគិតគូរទៅនឹងបងអស់គ្នាម្នាក់ម្នាក់និយាយទៅផ្ទះវិញវាយ៉ាងណាពួកខ្លាំងដែលមកនៅនឹងល្អទេមកទៅមកទៅឯងអញ្ចឹងជឿយើងយកទៅយកធំទៅប្រាប់ចៅទៅព្រានចៅតូចតូចទៅទឹងចៅនោះយើងយើងទៅចៅចៅសនុកព្រានណាមកមកធ្វើតាមសនុកព្រានចៅឲ្យនំវាស៊ីតែម្ដងនំវាចូលចិត្តយើងមិនយកព្រានទៅចាំធៀមហើយបើយើងចិត្តតែប្រាប់តតទៅវាចាំតែរហូតដឹកជាល្អរហូតឲ្យយើងទៅខានទៅជឿជឿវាលេចដឹងអីយើងមកយើងយើងមកចៅគេដល់មកព្រោះណាយើងអាសាយអាចៅមិនដឹងយកចេះស្វែងគុំចាប់មកចៅធ្វើតាមយើងចេះចេះយូរយូរទៅតែទៅនិយាយឲ្យរស៊ីណាវាធ្វើតាមដល់3ម៉ោងស៊ីមិនដឹងវាស្វែងគុំដើម្បីនំមកកោទេដល់3លីឯងហើយដល់វាស្វែងគុំយូរយូរមកធ្លាប់ទៅយឺតធ្លាប់
អាចឃើញយាយឃើញតាឃើញលោកសង្ឃទៅស្វាយគុំហើយចឹងបើយើងចេះខែមវារៀនឲ្យចៅលោនចឹងទៅណៃព្រោះទៅមនុស្សល្អទាំងអស់ហើយបើយើងលែងចោលតែមកខានឡំវិញធ្វើងីងើងងើជួបជួយស្រីនៅចេះស្វាយគុំបាទហើយយើងចេះខែមថាខុញអញ្ចឹងទៅចេះទៅចាំនឹងនោះខុញអណាខុញណាខុញនឹងមនុស្សកុំខុញណាកុំខុញត្រូវតែឧស្សាហ៍អប់រំមនុស្សដើម្បីឲ្យមានល្អពួកការកសាងមនុស្សតរតាសិរិយាពេលវែងណាសិរិយាពេលវែងមិនខ្លីទេមិនដូចកសាងសាលាឆាន់ទេកសាងសាលាឆាន់ផ្លែតដល់រូបសាលាឆាន់ទៀតកសាងមនុស្សប្រើពេលវែងណាស្ទើរចូលសាព្យាយាមនិយាយហើយនិយាយទៀតថាហើយថាទៀតដឹកនាំហើយដឹកនាំទៀតដោយចៅយើងចឹងនិយាយហើយនិយាយទៀតនិយាយហើយនិយាយទៀតនិយាយយូរយូរទៅដឹងក្តីទៅវត្ថុទៅចាំបានច្រើនចឹងទៅវាកាន់តែល្អទៅល្អទៅល្អទៅចៅយើងធំឡើងមកគឺចេះលើកសិល5នេះអត់ទៅជាបងធំបងហើយទេហើយដែលមានកូនចៅទៅជាបងធំនឹងមកពីអីថាមកពីយើងដាក់ចោលដាក់វានៅឆ្ងាយពីយើងស្ញានវាណាវានៅក្មេងអញចាស់ទៅវត្តបើមានណាណាមកនិយាយក្បែរណាស់ខ្ញុំតែនិយាយអញចែនទេអញទៅចិត្តសងំសងំណាអត់ព្រមស្ដាប់មើលពីនិយាយពីអីប្រឡេះដល់ណាហើយដល់ផ្ទះអត់មានយកចិត្តទៅដាក់ខ្ញុំតែឆ្ងាយខ្ញុំតែឆ្ងាយដល់លោកសំឡើងផ្ទះវិញអឺតែឆ្ងាយរំខានអញអញឲ្យនិយាយមួយលើកម្បានទេដេញនៅទៅឆ្ងាយទៅធ្វើបីគ្នាដឹងល្អបើយើងឆាប់គ្នាក្រៅមកស៊ីបាត់ហើយខាងពេលយើងកំឡងអញ្ចឹងអឡោហើយអញ្ចឹងមិនមានលោកយាយមានលោកសង្ឃដឹកចាប់ប្រធានចាឡាផ្ទះឲ្យចៅទាំងអស់មកមកចៅមកស្វែងគុំលោកពលលោកទៅសោះសពសារទៅទៅគឺសំខាន់ដូចហ่าគឺមកគឺលោកសំដាក់បាបយកគុំសង្វាន់ដាក់បាបឲ្យតាមពេកម្នាក់ឯងព្រៀនចៅនៅចៅមកទៅដាក់បាបមួយយាយដាក់អញ្ចឹងនៅចៅនៅបាបសុខបានបន់ល្អណាព្រោះចៅហ្នឹងគេចេះដាក់បាបដល់ពេលស្អែកឡើងវាទៀងបាយយាយចាំទៅដាក់បាបនោះហ្នឹងដូចចឹងវាព្រៀនវាទៅទៅចឹងមកណាយើងទឹកចិត្តទឹកអស័យយើងទឹកទៅតូចមកកុំចាំដល់ខ្រាក់នៅសពហើយវិបត្តិសង្គមដែលមានហូរហៀច្រើនទៅច្រើនទៅមកពីយើងចែកតំបន់មនុស្សយើងចែកសង្គមមនុស្សឲ្យទៅឆ្ងាយគ្នាទៅអញ្ចឹងបើសង្គមនឹងវាធរវាចេះប្រសិទ្ធបើសង្គមអត់ចេះធរបើអញ្ចឹងកណ្ដាលវានៅឆ្ងាយពីសង្គមធរវាគ្មានធរទេដែលចឹងទៅមនុស្សដែលចម្រើនខាងអបសរគេច្រើនទៅច្រើនទៅនាំទីយើងនាំនេះដាក់នេះចោលតែសង្គមអត់ព្រមនិយាយស្ដីដល់គ្នាទេទុកតែឈុលហើយដល់ឈុលតែឡើងហើយដល់តែឡើងតែតែយំខុញដូចខុញដងក៏ទុកទុំរស់នឹងបណ្ដាយនឹងឈឺចាប់ហើយកូនអញគេចាប់កូនអញធ្វើចោលគេចោះសពសារពើលើកូនអញចេះកូនអញចោះមកពីយើងដាក់វិចោលពីតូចអញ្ចឹងយើងឡប់ទៅវិញយើងទៅប្រមូលចៅមិនអាចចិត្តវិញអស់ប្រមូលកូនកុំឲ្យឆ្ងាយខ្លួនទេចាំយើងពីការពៀនបដៅហើយបើសិនជាកូននៅឆ្ងាយពីម្ដាយឪពុកសះនៅឆ្ងាយពីគ្រូអញ្ចឹងវិធីអប់រំមនុស្សគៀនទេអ្នកអប់រំមនុស្សគឺម៉ែឪហើយនឹងគ្រូបើសិនយើងចង់ឲ្យមនុស្សបានល្អក៏តែម៉ែឪអប់រំកូនគ្រូអប់រំសាស្ត្រអានឹងបានព្រោះជាយើងមានការអភិវឌ្ឍចេះទៅមុខចេះរីកចម្រើនបានកុំឲ្យយើងណានាំមានឡែពលិសតផុតស្ងប់ឈឹមទៅខាងក្រោមវាដីយុឆៈលុឆៈរំពឹករំពឹកខាងក្រោមនោះវាទនីអត់ដឹងអីអ្នកកុំឲ្យវាឆ្ងាយវិញទេឲ្យវាមានតលយៈជាទេស្ទួយចេះស្ទៀងជាអូសចេះបណ្ដៅ
มาเอาคลาสฟาร์มนะตัวเรียนจังเต็มคือตามแต่เวคนใจเคียงคือตื่นตะดายคนคือหมดเสียทีที่เยี่ยมแบ่งโดยกระทืบเป็นคือเตรียมให้คนกระทืบแบ่งโดยโตน้องเรียนตะเกียร์ละอ้อมสำหรับละอ้อมเอาไปยืนมาเวมิชนาจะเคลื่อนให้ไงเขาตู้ดึงไอ้ตัวยืนเท่แต่เวลาไปจีจ้าวยัยกว่านั้นมีเด็กนานเด็กนานบ้านดูยัยนานบ้างบ่มจังก็จะกดเข้าหันหน้าแช่ทุกตังยกเลยจะดอกนะยกเลยจะดอกกระดองตะกระดองตัวนั่งยืนเมื่อตะเคียนจังมองเดาสายเดาสายไปยืนในชงายอยู่เท่ดาชาติยืนอดยกฟอร์มยืนละอ้อละอ้อตะปราบนี่จังทนายนี้ยืนมามาสบักฟอร์ดำบําเพลงเมตราจังยืนยอมเมตราบําเพลงยืนดับสับฟ้าปราบโอนโอนใจใจยืดยงพุทธบวชสักในตามแท้ตามใบเคยหยุดกรมยืดดับมาอ่อนลูกพุทธบวชสักทั้งหลายติดใจถึงเมื่อคืออภิวัตไปชีวิตในสมประจักษ์อันโมทนีสตันในบทโฟดูต่อเติมนักนองเลยนี่เกียรติไงรัสเซียนักไงดับรังการหายบอกนำมมีชัตวาสะปุจกราปีพวนพรามร้อยสายสะพมวยกิจไงอปอสะพเซลนักนองเป็นนี่คือพุทธบริษัทต่อกมเวียนประสาสตีเจสลาบานสมาธินอพอสุดสังหายมาสตัดนวคอติสนาเรียงฟลวนโดยแค่คอติสนาสบิญเจอมปีกรรมพานุพอลพระพุทธศาสนาคือศาสนามวยได้สมัยจะให้กิจกรรมวิธีได้พูดปีกรรมให้กรรมนี้คือที่ความมันจิตมวยยังจัดทางจิตขอนะความจิตคือจิตขอแบ่งเรียนประจำการในทั้งโลกจังสติขันดาวมรรคละโคตรมาดอปัจจุบันนั้นเตือนนาคตการเกิดจากกรรมนั่นคือจิตความจิตมันเลยจำทั้งโลกมันจำลองให้กรรมลูกแปรทำเปิดกรรมลูกแปรทำเปิดหรือก็ต้องเดือดให้แต่เมียนเปิดเมียนกรรมเมียนผลตัวกรรมเกิดกรรมมาเพียงโดยจึงเพื่อสร้างยังตรงหน้าหายอำเภอตรงหน้าหายพอลเนี่ยเพื่อระยะคือรถสูงดอกเราหดดอกดาวใส่ดอกใบขึ้นเราหดดอกบานคลายสับสารพวงเพื่อได้ยืนบานซื้อนั่งอัดมือหันตะกันมาไปพอลในตรงคลายใส่ดอกเนี่ยก็ถ้าดับตัวพอลนั่งไอพอลเลยจะมาหยุดมาหยุดยืนยืนทางเสร็จนั่งนี่ไอพอลจะได้ดับบ่ายดับไฟบ่ายยังไงเนี่ยนี่จำพอลนั่นคือจิตคือจิตตรงแดนในสมบัติความเสียเงียนจังแต่นั้นเมื่อสกรรมเพียบเงียนพอลเลยเมื่อจะค้างรุ่งเช้าตากรรมบำเพ็ญผลิตกรรมยืนผลิตผลนะการสอดในการดำเนินกลิ่นจักรสอบสารตัวหม้อนั่งจิตตัวกรรมบำบานลานที่จิตตัวผลนะจิตตัวผลที่ฉันคือเชี่ยทองว่าเดี๋ยวอันนี้กำบังไงอันปีเมย์รู้กฎเชื่อมปีสมาร์ทได้ยืมอันนี้คือวันหนึ่งมุกหนึ่งวันหนึ่งจะมุกนั่งมองนั่นก็คือกรรมภายในพอลพอลภายในกรรมเรียนเรียนในจังใต้ความภาคกรรมและเจตจงอมตีรูปเรียนกายเองอย่าให้มุสัตกรรมนี้เรียกว่าบัง
វាជ្រោកដឹកខាងក្នុងដែលយើងពិបាកមើលរូបរាងកាយយើងទាំងមូលនេះព្រះរចាប់ថាជាសង្ខារសង្ខារនោះលោកឲ្យស្គាល់ថាឧបាទនកសង្ខារធម្មិកបានលោកឲ្យស្គាល់ហើយសង្ខារព្រោះរូបរាងកាយនោះវាកើតមកអំពីហេតុនេះគឺកើតមកអំពីកម្មអញ្ចឹងបាននៅតែរាងកាយយើងនឹងផលនេះដៃជើងមុខងាត់អពលិយៈទៅធំធ្វើស្អីធ្វើប្រុសដូចបានទៅជាមនុស្សអង្គុយចង្អុលដើរនឹងទទួលផលអាចទទួលផលនឹងស្បតែទទួលផលទទួលវិបាកអស់ហ្នឹងហើយរូបរាងកាយហ្នឹងវាកើតមកពីហេតុដូចយើងធ្វើស្រូវអញ្ចឹងវាកើតមកពីហេតុដូចគ្នាចឹងបានទៅឲ្យឈ្មោះថាឧបាទនកសង្ខារណារូបរាងកាយយើងនេះពីជាតួសង្ខារមួយដែលកើតពីកម្មហើយមានវិញ្ញាណជ្រោកនៅទៅទៀតណានេះមានវិញ្ញាណជ្រោកនៅទៅទៀតចឹងបានឧបាទនកសង្ខារនោះបាននៅតែរូបរាងកាយដែលមានវិញ្ញាណជ្រោកនៅវិញ្ញាណជ្រោកក្នុងខ្លួនយើងហ្នឹងវិញ្ញាណនឹងគឺធម្មជាតិមួយសម្រាប់ដឹងដូចយើងដឹងសពថ្ងៃដើរស្នេហ៍គឺឃើញរូបដឹងតអទៅគ្នាគាត់សាលាឃើញទេអញ្ចឹងស្នេហ៍នឹងគ្រាន់ជាផ្លូវឯងចាក់ហោគ្រាន់ជាផ្លូវឯងតែដឹងថាគាត់វិហារសាលានឹងគឺចិត្តយើងណាវិញ្ញាណយើងនេះនៅពេលណាយើងឮសូរសំឡេងយើងដឹងតានេះជំរាបនេះសំឡេងធម៌នេះគឺសូរនឹងមនុស្សទាំងយើងសួរថាឧបាទនកសង្ខារដូចគ្នានេះមនុស្សក៏បាទនកសង្ខារសត្វក៏បាទនកសង្ខារនេះក៏សង្ខារនោះក៏សង្ខារដូចគ្នាយើងសួរថាតើមនុស្សនឹងសត្វខុសគ្នាត្រង់ណាមែនខុសគ្នាត្រង់ណាមនុស្សហើយសត្វកើតមកពីកម្មដូចដូចគ្នាមនុស្សហើយនឹងសត្វខុសគ្នានៅត្រង់ធម្មសញ្ញាជីវតសញ្ញាអាហារសញ្ញាកាមសញ្ញានិងធម្មសញ្ញាសញ្ញាមាន4ជ្រប់នៅក្នុងនោះនេះអាហារសញ្ញានឹងបានន័យថាម៉េចសេចក្តីសង្កល់នៅក្នុងអាហារគឺថាសង្កល់តណៃនេះត្រូវហូបអីទៅស្វែងរកអាហារអីយកមកចិញ្ចឹមជីវិតត្រូវដាំយ៉ាងម៉េចត្រូវស្លយ៉ាងម៉េចផលិតអីកើតឡើងទៅយកបាយទឹកនំចំណីសេចក្តីសង្កល់នឹងរសជាតិក្នុងអាហារជីវតសញ្ញាចង់រស់រៀងមានជីវិតតាមណាក៏ស្រឡាញ់ជីវិតដែរមានចង់ស្លាប់ទេហើយគ្មានចង់អាប់អោននេះចង់ពលានមុខមានមាត់មានកិត្តិយសមានគេឈ្មោះរស់នៅបានយូរហើយល្អមើលទៀតព្រោះតែជីវិតសញ្ញាហ្នឹងបានជំនាញសកម្មភាពការងារការស្វែងរកទ្រព្យគ្រប់បែបគ្រប់យ៉ាងទាំងអស់ដើម្បីយកមកឲ្យជីវិតជីវិតកាមសញ្ញាណែកាមសញ្ញាហ្នឹងមនុស្សគឺតាមយន្តការបរិភោគកាមគុណ5រូបសម្លេងខ្លាំងនោះសង្ខោចិត្តតែនសីតែនសីទៅរកកាមគុណឯងធម្មសញ្ញាចេះពិចារណាដឹងនៅអំពើល្អនិងអាក្រក់ហើយល្អនិងអាក្រក់អំពើនេះគួរមិនគួរសមឬមិនសមគួរធ្វើឬមិនគួរធ្វើនឹងធម្មសញ្ញាហើយចំណែកសត្វដេរិខាននឹងវាអត់មានធម្មសញ្ញាឯណោះមានកាមសញ្ញាមានជីវតសញ្ញាមានអាហារសញ្ញាអញ្ចឹងបានជាសត្វយើងមើលចង់រស់ណា
សុំនៅសមោចដែលជន់នេះអត់បានទេគិតវាចេះវាអត់ចង់ចង់ស្លាប់ទេសុំនៅសត្វនានៅក្នុងរូងយើងនៅស្ទះខំប្រឹងរត់តិចវាចង់រស់វាមិនចង់ស្លាប់ទេនៅជីវតសញ្ញាវាមានយ៉ាងវាមានសេចក្តីសង្ឃចង់រស់យើងមានសត្វដែលរឆានវាន់ជាជ្រុងទាំងអស់សត្វចង់រស់ទាំងអស់ណាចេះចង់រស់អាហារសញ្ញាតែប្រកស្វែងរកអហូបអាហារសត្វបាក់សៃហោះហើរដើរលើអាកាសទៅហូបផ្លែឈើនេះផ្លែឈើនោះវាឆ្អែតឆ្អែតមកគេមកគេអញ្ចឹងទៅតាមសញ្ញាមានប្រពន្ធមានប្តីមានកូនមានកូនអីចឹងទៅប៉ុន្តែតាមសញ្ញាដឹងអញ្ចឹងសត្វសំគាល់ត្រង់ស្រូវតែមិនបានសំគាល់ដល់ម្ចាស់ត្រូវឡើយណាអញ្ចឹងណាអញ្ចឹងមកសត្វទាំងអស់វាទៅស៊ីដំណាំដាំដុះវាមានដឹងថាមានម្ចាស់អត់ម្ចាស់ហើយអត់ទេអត់ដឹងទេនេះអញ្ចឹងធម្មសញ្ញាដោយព្រៃក្នុងទឹកអញ្ចឹងដឹងហើយទំនុកវថាសកលជាប់មើលហើយនឹងអត់ចេះថយដឹងទៅរុលរុលទៅយើងដឹងកំបងផងអញ្ចឹងបានជាព្រៃវាចូលលោកចូលព្រួយចេះចូលទៅរួចនាំពីអញ្ចឹងធម្មសញ្ញាមានការពិចារណាទេដូចគោអញ្ចឹងគាត់ដឹងដែរយើងចាប់យកមកទឹមយកមកបោយយកមកអរទេសគេទៅទៅតាមគាត់បញ្ជាអញ្ចឹងទៅអត់ដឹងឲ្យយើងវាយវាវារឿវរតវិកិច្ចទៅសើតើសាជីវតៈបញ្ញាទៅមិនមែនជាធម្មបញ្ញាទេអញ្ចឹងនឹងហើយដល់មនុស្សយ៉ាងម៉េចមនុស្សរលឹះមួយធម្មសញ្ញាអញ្ចឹងសិល5អ្នកដែលមានធម្មបញ្ញានឹងឯងហើយដែលអាចរសារសិល5នេះនឹងអរសាសសានចេតចាណតោសត្វលោកទាំងឡាយគេក៏ចង់រស់យើងក៏ចង់រស់អញ្ចឹងបុគ្គលណាមិនគួរទៅសម្លាប់បុគ្គលណាឡើយអញ្ចឹងគេចង់សុខអញក៏ចង់សុខដូចតែអញចង់សុខកុំឲ្យសម្លាប់គេពួកគេចង់សុខដូចតែអញដែរចេតចាណាសិនរកទីចិញ្ចឹមជីវិតទៅដូចគ្នាអត់មានតប៉ះវល់លួយឆក់សម្ញិតទិននៃយកទៅអត់ចេះគិតចេះពិចារណាអំពីគុណសម្បត្តិអានេះរបស់គេនេះរបស់ខ្លួននេះរបស់លោកឪពុកអ្នកម្ដាយអានេះកូនប្រុសនេះកូនស្រីនេះប្តីគេនេះប្រពន្ធគេនៅធម្មសញ្ញារូបជាចិនជាភាសាពិតព្រះសានិគួរនិយាយគួរនិយាយទឹកចិត្តនេះគួរកាប់គួរកាប់នៅធម្មសញ្ញាអញ្ចឹងនៅព្រះណាដែលមនុស្សយើងមានសិលតំណាងមានធម្មសញ្ញានៅសិលហើយដល់តែមានសិលទៅបានមនុស្សហ្នឹងគេហៅថាមនុស្សសុខុតោណាតែជាមនុស្សសុខុតោណាចាហើយមនុស្សមែនទេណាមនុស្សគួរតោហ្នឹងគឺបរិវេណកាយជាមនុស្សចិត្តគំនិតក៏ជាមនុស្សព្រួយព្រោះមានធម្មសញ្ញាណាចិត្តគំនិតក៏ជាមនុស្សនឹងគេហៅមនុស្សគួរតោចិត្តគំនិតមនុស្សរាងកាយជាមនុស្សចិត្តគំនិតក៏មនុស្សនៅក្រានដែលវិញ្ញាណយើងអត់ខោព្រាមប្រពុតជាម្ចាស់ឲ្យឋានៈមនុស្សមាន3ក្រុមព្រះព្រះមនុស្សសនិរិយកោមនុស្សសដិរិឋានណោមនុស្សសសពេតោព្រាមព្រះខោឲ្យចេញវិធម្មសញ្ញានេះបានអត់ចេះវិចារណាហេតុផលអត់ដឹងអីទៅតាមតម្រូវចិត្តរបស់ខ្លួនលោកថារូបរាងកាយជានោះតែវិញ្ញាណដូចជាសត្វនរោមនុស្សនិរយកោ
មនុស្សសក់ដែលរិឆានមករូបរាងកាយជំនួសតែចិត្តគំនិតជាសត្វដែលរិឆានមនុស្សសក់ក៏ទៅតោរូបរាងកាយជំនួសតែចិត្តគំនិតជាសត្វព្រេតមែនលោកឲ្យឃើញហ្មងគ្នាឃើញតម្លាក់សក់តម្លាក់ថាឋានៈពីមនុស្សពិតព្រៀមថ្ងៃមនុស្សចូលស្អីឡើងតែយេមនុស្សដែលរិឆាននេះបាត់ហើយយើងមើលសត្វដែលរិឆានយ៉ាងម៉េចសត្វដែលរិឆានឈៀនហេរិអតបៈទេមកវាបរិភោគកាមទៅវាមិនដឹងម៉ែវាទេវាមិនដឹងអីវាមិនដឹងកូនណាប្តីណាទេយ៉ាងណាមិញមនុស្សទាំងអស់បើបរិភោគចាមមិនមែនមិនដឹងអញ្ចឹងតែតែគួយវត្តណាវត្តណីទៅតាមចំណង់តាមតម្រេកដែលវិញ្ញាណចិត្តឲ្យទេទាំងអស់ទៅមិនដឹងប្រពន្ធគេមិនដឹងប្តីគេមិនដឹងកូនគេបងគេមីងមួយពួយអត់ដឹងអស់ដឹងតែញីហើយនឹងឈ្មោះសៃហើយនឹងផងចិត្តនឹងវាបញ្ហាវាបាំងទៅវាធ្វើឲ្យវិញ្ញាណយើងនេះបាត់មនុស្សទៅជាសត្វដែលឆានទៅទៅទៅទៀតទៅហើយបើការហូបចប់វិញដំដើមគ្នាញញថ្មីដាក់គ្នាសត្វចឹងសត្វមិនចេះដឹងគុណនេះអមោសត្វត្រាំតែអកតញ្ញូសត្វតែអកតញ្ញូត្រាំចឹងបើយើងចាំបាយខ្លាញចាំបាយស្មាញស្មាទៅដឹងគុណម្ចាស់ទេអត់ទេហើយបាយស្កែចឹងដែរទៅដឹងគុណម្ចាស់ហើយពេលណាឲ្យទៅមានសេចក្តីស្រឡាញ់បាក់ប្រទីគាត់តែចាប់ទីពងស៊ីញញឹមខ្លួនដាក់ឃើញទេអត់ស្គាល់ម្ចាស់ទេពេលបោសត្វហ្នឹងហ៎មានស្គាល់ណាអញ្ចឹងមនុស្សណាដែលមិនដឹងនៅសេចក្តីល្អដែលគេធ្វើចំពោះខ្លួនមិនដឹងហើយថែមទាំងតាមបំភ្លេចបំផ្លាញខូចវាសនាអនាគតខូចដែលល្អរបស់ជនតីមនុស្សនេះឈ្មោះថាមនុស្សដែលរិឆានណែដែលរិឆានចង់ទួហើយនឹងលោកព្រាបអញ្ចឹងព្រាបអំពីចិត្តគំនិតមនុស្សមួយទៀតមនុស្សទៅពេលតោមនុស្សទៅពេលតោមនុស្សព្រែតមនុស្សនេះក៏គ្មានធម៌កត្តញ្ញូឲ្យឃ្លៀនដើរប្រសុំគេស៊ីនឹងគ្រប់ត្រាប់គ្រប់វហៈដេកនៅចាំសាមានរូបរាងចាយដូចជាសត្វព្រែតអញ្ចឹងរឹកពីកំណិតដឹងតែប្រដៅដឹងតែទៀងដឹងតែអោអត់ដឹងតែឃ្លៀនមមុខអត់ចេះពិចារណាដោះស្រាយជីវិតរបស់ខ្លួនដើម្បីស្វែងរកអនាគតអានមានតែពោះបាយពោះទឹកដើរទៅឆក់ដើរទៅសុំដើរទៅស៊ីហើយមិនចេះដឹងគុណជំនាតរបស់អត់ដឹងតែខ្លួននឹងហ្មងនឹងវាហៅនោះសពេលតោព្រោះសត្វព្រែតអត់មានការងារធ្វើទេសត្វព្រែតមានតែដើរសុំវាស៊ីដែលចាំតែគេធ្វើបន់ឲ្យអញ្ចឹងអាណាដែលចាំតែដែលចាំអញ្ចឹងឲ្យមានកិច្ចប្រណិប័តឲ្យមានអំពើទីធ្វើទៅអានឹងទៅជំនុសព្រះដែរនេះព្រះដែរដល់លោកទឹកដៅលើតែសុំទានមនុស្សសនិរយៈកោនេះមនុស្សនរោមនុស្សជាប់ពុកជាប់ច្បាប់គេដាក់ខ្នោះនាងដែលសើអំពើបាញ់វិរៈទាំង5នេះមនុស្សជាប់ពន្ធនាគារនៅក្នុងគុកនៅក្នុងអាឆ្នាក់ទុះក្រឹតអីទុំមិនទាន់អីចឹងណាយកដាក់គុកដាក់ច្បាក់ធ្វើបាបអីចឹងទៅរួមនៅក្នុងគុកនោះនឹងគេហៅនឹងរួយនឹងស្លាក់នរោះបច្ចុប្បន្នដែលសើសកម្មគៀនអ្នកប្រែបច្ចុប្បន្នដែលសាស្ដីខ្ជិលទៅជាសត្វបច្ចុប្បន្នដែលសាចិត្តដឹងគុណអ្នកដឹងគុណឯងដល់
ហើយដល់ទៅណាមនុស្សមានចិត្តមានហេរិអត្តបមានសេចក្តីខ្លាចបាបស្លាប់នឹងអំពើបាបនេះចិត្តណាចិត្តអញ្ចឹងខ្លាចបាបខ្មាស់បាបស្លាប់នឹងអំពើបាបហើយខំប្រឹងរក្សាអត្តភាពខ្លួនឲ្យបានល្អដោយសារការចន្ទគាល្អស្គាល់ចាស់ទុំស្គាល់ហេតុល្អហេតុអាក្រក់អំពើគួរធ្វើកុំធ្វើមុខរបរនេះគួររកស៊ីកុំរកណែចេះគិតអញ្ចឹងហើយមិនបង្កឬមិនកហេតុឲ្យជនតេដល់នៅស្ដីលោកបាអានអត់មានជាបុគ្គលស្ងប់ស្ងៀមចេះគិតគូរអញ្ចឹងហ្នឹងគេហៅមនុស្សណាហៅមនុស្សអញ្ចឹងបានដូចថាអ្នកណាស្គាល់ហេតុល្អនិងហេតុអាក្រក់អ្នកនឹងឈ្មោះមនុស្សនិយាយទៅអញ្ចឹងហ្មងណាស្គាល់អញ្ចឹងស្គាល់នេះម៉ែនេះឪនេះបងនេះប្អូននេះកូននេះចៅនេះត្រសម្បត្តិយើងនេះត្រសម្បត្តិទេណារកស៊ីត្រឹមត្រូវយុទ្ធសាស្ត្រទៅតាមសតិបញ្ញាដឹងមនុស្សហ្នឹងមិនមែនចាំទៅវត្តទេនៅផ្ទះហ្នឹងតែនៅគេកាន់ចិត្តអញ្ចឹងគេកាន់ដឹកពីអញ្ចឹងដូចជាគ្រូបង្រៀនឬគ្រូពេទ្យឬក៏អ្នកធ្វើការងារស៊ីវិលគ្រប់ស្ថាប័នមិនតែរិះការដែលគេមានលទ្ធភាពល្អមានសតិយុទ្ធចេះស្រឡាញ់ច្បាប់ទម្លាប់ចេះគោរពច្បាប់ប្រទេសជាតិមិនឲ្យមិននៅតាមបង្កស្ដីរបស់ដោយជំនសីគាត់ជំនាញខ្លួនចេះសម្របសម្រួលខ្លួនតាមសង្គមនេះរិះគាហ្នឹងឯងហៅមនុស្សពិតចេះសង្គ្រោះគ្នាចេះដល់នៅសេចក្តីសុខឲ្យគ្នាចេះសម្ដោះគ្នាទៅវិញទៅមកចេះជួយយកអាសាគ្នាដូចជាក្នុងគ្រួសារមួយមានដាបិតាមានកូន4នាក់ហើយកូន4នាក់នឹងចេះស្រឡាញ់គ្នាមានសាមគ្គីរវាងគ្នានឹងគ្នាចេះសង្គ្រោះគ្នាបងទី1ជួយប្អូនដណ្ដាបបាក់វេទនាចេះស្រឡាញ់គ្នារកទីនឹងក្រុមហ៊ុនជាមួយគ្នាដូចចិត្តស្មើប៉និតស្មោះត្រង់នឹងគ្នាអានឹងមនុស្សពិតដែរហើយបើសិនជាមនុស្សនោះដូចបងប្អូនពេលញ៉ៅទីជាមួយគ្នាអញ្ចឹងម្នាក់មានចិត្តសម្ដោះម្នាក់មានចិត្តពេញប្រវាញ់ណាអញ្ចឹងអ្នកដែលពេញប្រវាញ់ឯងទៅជាសត្វដែលរិះខាននេះមនុស្សនឹងទៅជាដែលរិះខានដូចឆ្កែវាដឹងហើយវាចឹងបានថាធម៌មនុស្សហ្នឹងដែលយើងគិតយូរយូរទៅវាជាធម្មជាតិមួយដែលមាននៅក្នុងលោកហើយមិនពិបាកធ្វើសោះហើយតែយើងចេះបង្អន់នៅសេចក្តីចង់បានពោះព្រំដែននេះចប់ហើយបើសិនជាយើងទៅបំពេញគុណធម៌ប្រាណសទ្ធាសិលៈសត្តចៈភៈនិងបញ្ញាเนี่ยសទ្ធាជឿទៅលើកម្មហើយនឹងផលជឿទៅលើហេតុល្អនិងហេតុអាក្រក់ឲ្យផលជាសុខជាទុក្ខជឿថាមនុស្សទាំងអស់អាស្រ័យនឹងកម្មអាស្រ័យនឹងការងារអាស្រ័យនឹងអំពើបើធ្វើតាមទីត្រឹមត្រូវអានឹងមានបានប្រកបដោយសេវត្តភាពបើសិនជាធ្វើការរកទីនោះមិនត្រឹមត្រូវទេព្រឹកពីកើតព្រឹកពីចាប់ដាក់កូនណែអាហ្នឹងឯងយើងកុំនិយាយរឿងឯងមើលឃើញយល់របស់មើលឃើញស្នេហ៍ដល់ព្រមរៀនទៅវាចេះប្រឡងវាជាប់ទៅចេះរៀនវាអត់ជាប់នេះជឿអញ្ចឹងត្រឹមរកទីវាមានព្រមតែដើរច្រើនវាអត់នេះកម្មផលកម្មផលនៅមុខជឿអញ្ចឹងនឹងវាហៅមនុស្សឡើងលើរៀបថាមនុស្សទេវតាចឹងបានន័យថាពុទ្ធសាសនាជាលក្ខណៈសកលជាលក្ខណៈវិជ្ជាសាស្ត្រមិនមែនជាអតិទេពទេរបស់មើលឃើញ
แจกบาดมัวเสือนั่งเชียร์และกันนักสามัญในจำนวนมุขเชียร์โลกสมัยจำนวนที่ชีวิตมนุษย์ไปจังไทยตีปีเซลเซลฟรามเซลใบเซลดับเซลบุญประจำพนักเซลตีใบสัตตะดับฟอรินฟอร์เซลฟอร์นี่หลังปีมนุษย์ฟอร์มนาแต่เชฟฟอร์หลังปีมนุษย์ฟอร์มนาเจ้าสุดฟอร์เจนเจย์ฟอร์จะแก่บ่ได้จะคือเตียนเพื่อแต่เตียนระบบมนุษย์เทวดามันแดนด้วยเก็บเตียนระบบมนุษย์สัพพุตะเตมนุสสัพพุตะยังเอาไปดำไปบางเพื่อสามกี่พอหรือช่วยสดาที่ตัววิจมองได้ให้นำไว้มนุษย์เทวดาบ่ได้จะคือแต่เลือกได้คือมันกึศที่ตลอดวันนี้นี่อันนึงกึศหาอันเอาใจนั้นในถอยเกียร์นั้นเอาคุณนั้นที่จำลองมาตัดเทียบอย่างมาจำลองมาตัดเทียบมันนั่งมนุษย์ผู้ต่างแต่ตอนเลือกเลือกอันนึงกึศที่จำลองมาตัดเทียบเองสังกัดพร้อมการเลือกบังเจ้าสมรบกล้วนบังใบเตยจิตบังเตยจิตกุศลมันนักเคืองท่านเนี่ยแยกออกไว้ตลอดบุกไปมาโดนนั่งจะให้มนุษย์เดียวดาหลายนั่นแหละนะคือปรามปัญญาอบรมจิตจำรังสมรรถธรรมท่านนั่งวิปัสสนากรรมฐานนักมนุษย์เดียวดาให้เด็กที่เรียนในศาลาดังไม้ดังไอเรียนพันลูกพันคอเตอร์บานอิปโลบานมาออกบานบุกไปจนเต็มจำปาที่มันบางมันเป็นการแต่ก็จะพูดคุณพ่อต้องความยันเสียนั่นก็ให้มนุษย์ธรรมดามนุษย์ผู้จักเนี่ยฉันได้ยินรวมใครเมาไปยินนี่นาได้เรียนพ่อมาสัญญาได้จะตัวกันและกับพ่อไอ้เมาประกอบมนุษย์ตั้งมนุษย์เทวดามนุษย์เดรัจฉานมนุษย์รู้มนุษย์เปรตเลยนี่พอจะเอามาแต่ตามธรรมสัญญาธรรมสัญญามันก็ทาธรรมสัญญาคือสมัยยกเจตนาจักยืนนึกคิดพิจารณาไอ้เจ้าเลยเลิกรูปจังชีวิตพลอยังนาอาเยือนจะรู้นับประพฤติไปหล่อต้องสงบนั่งธรรมสัญญาเอาข้ามาสัญญาในไอ้สบายมาเจอสกรรมเพียบเทียมตื่นแต่ก็ยังไม่ตื่นฉันนะกายได้วิชาได้รับตามสัตว์แบบก็หล่อกายถึงรู้แบบก็มันหล่อกายถึงเองถึงงานจนสำคัญในข้ามาสัญญาแต่ถึงเธอขอสมบัติคุณท้าดาวเธอในทางกลายฝังสมไม่ประฟังเยอะเนี่ยได้เลือดพวกสมองจุกโฟกอลสะหายได้สัญญาจนการวิอายเปรตที่มนุษย์ได้เมื่อเตยเชี่ยเหยื่อเปลี่ยนชุนเตยจนลุกเปลี่ยนน่ะจนการประฟังเตยจะเปลี่ยนเลยเนี่ยโดยสมัยเสียให้ไว้เตยวัดตอนกรมระบบเทวดาประมาณอังนาเสียนั้นลูกให้ที่เขาเปลี่ยนนั่นคือเขาเปลี่ยนไปจะสัตว์เดรัจฉานไปจะรูปแปรไปฉันมันลูกจะพ้นลูกหาความสัญญานี่คือแต่มันเอาไปเป็นตุ๊กดอกมันลูกดอกเก็บบาดเจ็บตัวซ้อมสัญญาจะขึ้นมาพอสำหรับบัญชีอมตีกำรัดในการโยดังกำรัดระบบคนบัญชีไหนก็จะไม่เธอไม่เจอเป็นตู้จังอันนั้นจังหวะจะมาทับพ่อมาสัญญาเดินเดินในครั้งกำรัดระบบมนุษย์หรือมันเดินในสัตว์เดรัจฉานทีให้พ่อมาสัญญาในการเหล่านี้บอกโอนาบางสุนทรนั่งคล้ายตัวเชื่อนิสัยนั่งอบปานิสัยเนี่ย
นิสัยนิสัยแปลถ้าพอจิตีเนื้อสายยิ่งซ้ำกาสดับสุนซ้ำบันสุนซ้ำคุณพอเราไหนหายขาดนิสัยเลยยิ่งคุยสมาธิมันก็เนี่ยจำยิ่งสายมันกรรมฐานยิ่งกระปงสายนึกน้องพอหน้าตาไหนกระปงนึกน้องอนาปานเสกกรรมฐานนั่นคือหายขาดนิสัยนั่งโยกันจังการนานิสัยวิคลายเตยเชี่ยวปานิสัยยืนมาสไตรพอหน้าพอต้องไอ้เก็บไทยคงจุดพูดสำราบช่วยดอลอุปธรรมยืนเตยขนมนาคตกาเอ้ยพอเตยขนมนาคตเชียนนี่นิสัยอ่ะจนมันยืนเตยจะเป็นดอกนิสัยล้อล้อไอ้บานชราเนี่ยดำใบบานเซลฟานิสไซล์ละอ้อจะทำอนาคตคือกลุ่มตึงคืออาศัยในการคือให้นิสัยอำเภอได้ยินคือให้เมื่อเอาไว้มุ้ยช่วยจุ่มเงินอยู่ทางนาม้าแล้วบ้านได้จุ่มเงินน้องให้เข้าฟานิสไซจังอำเภอได้ยินคือให้นิสัยดาวอำเภอนั้นเคยช่วยยืมจะทำอนาคตนิสัยคลายตัวเชี่ยวความนิสัยจันบางจะเตียนรู้ความนิสัยใส่รู้ความนิสัยเที่ยวรู้ความนิสัยเตียนรู้ความนิสัยจะเอาเตียนนี่ไอ้นั่งใจเชี่ยวความตื้อบนกับซ้อมมือสำราบเอาเยี่ยงเลี้ยงแต่ขนมนาคตเชี่ยวนะจังบานเราเปลี่ยนเรียนนักเรียนก่อนนี้เรียนเวสนาละอ้อมเป็นอภิสัยละอ้อทำให้กินซ้อมตะกี้เชื่อมหม่อนในยังเยี่ยมใช้ลูกฟันใช้เพื่อรูปเรียนกายสะอาดเมื่ออายุยืนอยู่จังยืนสานเยธาก่อนนี้อายุแวงมองปีทัวโซปีหมุนหม่อนเคยจำทานการท้อกับเธอก่อนนี้เป็นอภิสัยละอ้อนักเรียนซ้อมตะวิมลนักเรียนท้อฉับเพิ่มเกียรตินี้จะมาถ้ายืนซ้ำมือซ้ำเตียนซ้ำเติ้ลซ้ำทีมนี่เอาปาริสัยนั่งนิสัยเมื่อทำมาสัญญาต่อมาเลิกต้องทำมาสัญญาจังมาถ้ากรรมเป็นเลิกต้องกลมหนึบกรรมมันจังพอตามใจใจนั่งวิจารเบื้องเทไรอันนั้นกำหนดยึดกันไว้ให้หายสกตกการตีกำหนดรักสังไงหาจะได้การตีได้ตั้งลำตีได้หายตลอดตีได้ถึงนี่กันนะอันนั้นเบื้องยึดสามมันทุกทางบางกรรมยักษ์สองเนี่ยอำเภอนั้นเบื้องมันคือบางสิ่งซ้ำหายอำเภอนั้นนั่งตะลับอ้อยพ้าด้านเนี่ยตัวเองยังมีเรื่องใจมันทันอย่างแต่ได้ยินเรื่องน้ำแบบพักน้ำปื้นน้ำปื้นนั่งตะไลชีวิตเปลี่ยนไปแบบพักกับดักคู่กับดักคู่นั่งช่วยกำลังเปลี่ยนไปยังนำไม่หยัดเพื่อนน้องเพื่อมาประกันสำนักสร้างโดยกรอบที่บุคคลข้างผู้ครองหอพักสวรรค์อำเภอนั้นมันแสดงตลอดบ่เราจับไว้ในขนมสังสารเชี่ยสังสารวัดบุคคลนกตาสลับตาสลับกลายมาอยู่ใกล้สื่อกลายมัดบังกรอบรักสีกรอบเตยสีกันน้ำหรือมันเตยตายสมบูรณ์ได้สลายชานขึ้นในยีบังเพลหรือก็บังคัดบังโค้งหายพูดเวงลีลีนั่งเวทลามาซีบ่เนี่ยบ้านเนี่ยเธอเตรียมเสาเพียงนี้อำเภอหล่อมันจะเติมเบียนโภคสมัติเบียนในยุยืนยูเบียนเสาสมบัติหล่อมันจะเดินจำเนื้อกำลังให้เมื่อไปเนี่ยเนี่ยยืนช่วยไหมดาวตะลามวิ่งจังมันในทางบนให้หนังบ้านได้ยืนช่วยสับไห้คือเคลื่อนยืดยืนในตัวนั่นคือหายจำมันพอคลื่นยืดจะน่าจะตัวให้เปรียบเทียบจ้างลูกอมเงินจะตัวให้ลูกอมเงินเอาใช่ไหม
លោកឲ្យក៏អត់លោកទទួលយកក៏អត់ព្រះជាម្ចាស់នេះសាសនាកម្ពុជាឲ្យយើងអាយុវែងឲ្យយើងអាយុខ្លីក៏អត់ហើយទទួលយកវែងខ្លីពីយើងក៏អត់ទទួលការបន់ស្រន់អង្វរកដើម្បីបានវែងខ្លីពីព្រះក៏អត់ព្រះឲ្យក៏អត់ទទួលយកក៏អត់អញ្ចឹងព្រះលោកមានការតបកាយ៉ាងនេះជាមួយសត្វលោកនឹងប្រាប់ព្រះលោកមានការតបកាជាមួយទីគាត់នៅប្រាប់ផ្លូវឲ្យនឹងនឹងគាត់នៅប្រាប់ផ្លូវដឹងឲ្យមានអីផងណាអញ្ចឹងយាយយំទៅពិចារណាទៅនឹងបានល្អឡំតិចអំពីបញ្ហាសាសនាទៅពុទ្ធសាសនាតែពុទ្ធគ្រាន់តែជាអ្នកប្រាប់ទៅមិនមែនជាអ្នកធ្វើនៅអំពើយើងឲ្យទេតែចិត្តអាយុវែងមកពីកੰសិលអាយុខ្លីមកអាយុវែងមកពីកੰសិលអាយុខ្លីមកពីដៃស្រុកប្រាប់ចឹងតែប្រពុតជាម្ចាស់លោកមិនបានឲ្យយើងអាយុវែងហើយមិនបានឲ្យយើងអាយុខ្លីទេកណាបើសិនជាព្រះសានយេថាប្រពុតឲ្យអាយុវែងឲ្យយុខ្លីនឹងមិនមែនជាប្រពុតទេតែជាអតិទេនៃពុទ្ធសាសនាមែនជាលក្ខណៈផងទៀតចឹងបានថាយើងត្រូវមានជំនឿជឿពុទ្ធសាសនានឹងជ្រើសចំចាំតែមកទៅថាប្រពុតមានការប្រតិចទៅលើសាលោកគឺក្រាន់តែជាអ្នកប្រាផ្លូវទេណាតែថាគឺក្រោយជាអ្នកប្រាប់ផ្លូវទៅប្រោះព្រះមិនបានឲ្យហើយក៏មិនបានទទួលនៅអំពើរណាទាំងអស់ប្រាប់ទៅល្អចេះទៅល្អចុះដូចជាសម្ដែងរបស់ដូចជាសម្ដែងនឹងបរិសុទ្ធអ្នកអំពើផ្លូវតែនៅផ្ទះនោះឯងទៅណាទៅសុខនោះឲ្យចឹងនោះផ្លូវទៅខាងកើតដល់ដើរទៅមិនទៅលើជាប្រគុណលោកគ្រាន់នៅផ្ទះតែនៅកាន់ផ្ទះទៅទៅទៅតែទៅទៅលើអ្នកដើរនោះយ៉ាងមកនេះព្រះអង្គក៏សម្ដែងប្រាប់ទៅនេះទៅតាមសួននេះទៅនៅរួមនេះទៅពេទ្យនេះអត់ទៅអសរកាយនេះមកមនុស្សនេះលើឋានទីទៅនៅទីនកាន់ផ្ទះអញ្ចឹងព្រមយើងប្រណិប័តជ្រើសរើសលើយើងនេះទៅណាក៏ទៅទៅទៅវាសាច់ទៅលើយើងណាយើងចង់បានសុខធ្វើល្អទៅក៏វាចង់បានអាក្រក់ធ្វើតែអំពើបាបឲ្យច្រើនទៅវាបានទុកខ្លួនឯងព្រះមានជួយណាមាក្រៅអំពីខ្លួនយើងជួយខ្លួនយើងទេព្រះដែលជួយសត្វលោកជួយគ្រាន់តែព្រមប្រាប់ហើយព្រះនៅព្រះខ្លួនហើយយើងដឹងឲ្យស្គាល់ហើយយើងដើរខ្លួនយើងយើងអនុវត្តខ្លួនយើងសំខាន់ណាមានអ្នកប្រាប់ខ្លួនបើសិនជាអ្នកប្រាប់ខ្លួននឹងវាខុសអានឹងរកសុខមិនឃើញតែបើអ្នកប្រាប់ខ្លួននឹងវាត្រូវអានឹងស្គាល់សំខាន់ណាអ្នកវិទ្យាវងវែងនឹងមិនវែងគឺនៅលើអ្នកប្រាប់យ៉ាងណាមិញប្រពន្ធជាម្ចាស់សំខាន់ណាស់អ្នកពុទ្ធិក្នុងការបង្ហាញផ្លូវបើសិនជាព្រះអង្គអត់មានដឹងផ្លូវទៅសន្និពានទេក៏យើងនឹងដើរតាមណាដោយតាមថ្ងៃនោះប្រពន្ធលោកគាត់នឹងប្រាប់ដល់ក្នុងវិទ្យាទៅយើងទាំងអស់នេះមិនប៉ុណ្ណេះបានអាប្រតិបត្តិទៅប្រធានឯងត្រូវត្រង់ទៀតអ្នកពុទ្ធទេបឋមចូលក្នុងយើងចាំបានថាយើងត្រូវតែបណ្ដោះនៅសតិនៅប្រាជ្ញាផ្នែកខាងល្អឲ្យបានជោគជោគបានច្រើនមិនសមឲ្យបានច្រើនដើម្បីស្ដីសុខនិងចម្រើនខ្លួនឯងទៅនឹងបណ្ដាជួយបណ្ដាក្រោម